តាមុំបែកឬខឹងចាយអូនហើយនឹងបងឬឃ្លាបគ្នាទុកខំប្រឹងយ៉ាងណាក៏គង់ដល់ពេលវេលាឬឆ្ងាយគ្នាអូនហើយនឹងបងមិនអាចជួបផ្លូវស្នេហ៍ត្រូវបញ្ចុះទូត្រឡប់ក៏គ្មានបានការធ្វើយ៉ាងណាអាចទប់ទឹកភ្នែកមិនអោយហូរទូដែលផ្លូវរៀងខ្លួនក៏បេះដូងនៅតែធ្ងន់ថ្មព្រមលិខិតអញមិនអាចសួរយើងទាំងពីរខំត្រូវតែសន្យាថាខ្លួនឯងណាត្រូវចង់ថាអូននឹងស្រឡាញ់បងរហូតពូទោះជាវេលានេះអូនឈឺចាប់ស្ទើរខ្លាចជាឆ្កួតក៏អូនអាចញញឹមដើម្បីមនុស្សខ្លួនស្រឡាញ់បងត្រូវតែសន្យាថានឹងមើលថែខ្លួនឯងណាត្រូវចង់ថាអូននឹងស្រឡាញ់បងរហូតទោះជាវេលានេះអូនឈឺចាប់ស្ទើរខ្លាចជាឆ្កួតក៏ក៏អូនអាចញញឹមដើម្បីមនុស្សខ្លួនស្រឡាញ់